ដើមវៀនផ្លែក្រូចក្រូចគេថាក្រូចពោធិ៍សាត់ហើយធំធំល្អហើយដើមក្រូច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 ឆ្មាយ៉ាងម៉េចទៅអត់មានផ្លែទេទៅចិត្តមានហើយវាធំធំនេះរួចមកដើមសកានីឥឡូវយើងចូលទៅមើលជាការក្រូចនេះសត្វជាការក្រូចផ្លែក្រូចតែដើមក្រូចហ្នឹងម្ដងនេះយឺដើមនេះផ្លែច្រើនយើងឃើញស្រាប់ហើយផ្លែទាំងពីរគល់អត់ចុងមានទុំទៀតស្រាប់មែនទែនមានអាធ្លាក់នៅដីតាមដីទៀតអឺ